บัตรเรียบสัวดอเตจนวีบีสตอร์สิวัฒงานนี้จำหายตุกมวยได้วีบีสตอร์มาผลิตล้างคือจะประเภทตุกหรือเบือนเลื้อนแต่ตุกนี้คือโยทะเลกำซานเตเนี่ยเอาคันนี้ให้ในคันนี้ไอ้ดอกเต็งบ้านในวีบีสตอร์สิบัตรประเภทตุกนี้ได้คือดีไซน์มันคือเยอะมีอักษรขมายหรือขางหมกตุบัตรขางจองขางมกคือเดาขมายบัตรตุกนี้ได้คือเยอะผลิตโดย 3D print បាទហើយប្រើដោយម៉ូទ័រ brushless ខ្សែ3បាទល្បឿនវាអាចដល់45គីឡូម៉ែត្រក្នុងម៉ោងបាទដោយសារតែជាប្រភេទម៉ូទ័រខ្សែ3ល្បឿនលឿនហើយទូកនេះដែរគឺប្រើថ្ម 7.4 វ៉ុល ESC 30 អាំពែជាមួយនឹងតេឡេបញ្ជាបានចម្ងាយ150ម៉ែត្រហើយបាទចង្កូតទូកវាវិញគឺយើងប្រើសវោទាញបាទហើយតចង្កូតទូកខាងក្រោយដែលកាច់ចង្កូតនោះគឺប្រភេទជាអាលុយវិញោមទៀតអញ្ចឹងបាទគឺអែមែនតើសម្រាប់ទូកនេះដែរគឺតម្លៃ$92ណាគ្នាបាទហើយបណ្ឌិតគេជួយគ្រប់គ្រងវិវិស្តអស៊ីបាទគឺទួបានទូកនេះចូលទៅលេងបាទទូកនេះគឺ design ដោយហាង VV Store ស៊ីផ្ទាល់តែម្ដងហើយមួយទៀតគឺក្នុងឈុតទូកនេះគឺយើងបានទទួលឆ្នងសាកប្រភេទ10វ៉ាត់បាទ10វ៉ាត់ V3 បាទហើយបាននេះធ្វើការមកឆានមកផេកមកបាទអរគុណច្រើនជួបគ្នាវីដេអូក្រោយ